បាទអញ្ញាគ្រប់ជ្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆ្នោតប្រុកខេអេចអូហ្វីសិនយូទៀតហើយសូមលើកនៅអត្ថបទបាទព័ត៌មានអាក្រៅប្រទេសវិញម្ដងតកតងនឹងមហាសិទ្ធិចិត្តម៉ាដោយបានប្រិមិត្តបាទបានស្គាល់ហើយគឺជាប្រធានក្រុមហ៊ុនលក់ផលិតផលតាមអនឡាញដល់ល្បីឈ្មោះគឺអាលីបាបានោះហើយបច្ចុប្បន្ននេះគេសង្ស័យថាបានបាត់ខ្លួនក្រោយពីមិនឃើញនៅវត្តមានរបស់លោកអរិយាពេលពីខែកន
ដែលបានបង្ហាញពីការប្រឹងប្រែងរបស់លោកមហាសេដ្ឋីចិនក្នុងការបង្កើតបណ្ដាញទំនាក់ទំនងជាមួយប្រទេសចិនកាលពីថ្ងៃទី 1 ខែកន្លងមកប្រទេសចិនកាលបាត់ខ្លួនពីវេទិកាសាធារណៈរបស់លោកមហាសេដ្ឋីចិនចែកមកបានកំពុងតែក្លាយជាប្រធានបទក្តៅសម្រាប់សារព័ត៌មានល្បីៗជាច្រើននៅជុំវិញពិភពលោក បាយុងតាមសារព័ត៌មានប៊ីស៊ីនីសអ៊ីនសាយឌើបានឲ្យដឹងថាកិត្តមុខដល់ពេលនេះគឺមានរយៈពេលពីខែហើយដែលគេមិនបានឃើញវត្តមានអតីតប្រធានក្រុមហ៊ុនលក់ទំនិញអនឡាញដល់ធំរបស់ចិនរូបនេះបង្ហាញខ្លួនជាសាធារណៈតាមអ្វីដែលជាការក្រុងទុករបស់គាត់ប្រភពខាងលើបានបន្តថាតាមគម្រោងគឺលោកចែកម៉ាត្រូវមានវត្តមានក្នុងកម្មវិធីបង្ហាញទេពកោសល្យរបស់ស្ថានីយទូរទស្សន៍មួយ ដែលលោកបានបង្កើតឡើងហើយរុកលោកផ្ទាល់ក៏ត្រូវធ្វើជាគណៈកម្មការនៅក្នុងកម្មវិធីនោះដែរយ៉ាងណាក្តីតំណែងជាគណៈកម្មការនេះត្រូវបានផ្លាស់ប្តូរជំនួសមកវិញនៅវត្តមានរបស់លោកលូស៊ីពីងដែលជាអ្នកនាយកប្រតិបត្តិការរបស់ក្រុមហ៊ុនអាលីបាបានៅពេលបច្ចុប្បន្នជាងនេះទៀតរូបថតរបស់ចេកម៉ាដែលត្រូវបានគេប្រើប្រាស់ក្នុងគេហទំព័រផ្លូវការរបស់កម្មវិធីទូរទស្សន៍មួយនេះ ក៏ត្រូវបានគេលុបចេញខណៈដែលប្រភពអាចជាជាក់បានជាច្រើនទៀតបានបញ្ជាក់ថាលោកចេកម៉ានឹងបន្តអវត្តមានក្នុងកម្មវិធីសាធារណៈជាច្រើនទៀតព្រោះតែរូបលោកមានការជាប់រវល់ជាន់ពេលគ្នាការបាត់ខ្លួនរបស់បុគ្គលដែលមានឥទ្ធិពលរូបនេះបានធ្វើឲ្យសាធារណជនមានការភ្ញាក់ផ្អើលជាខ្លាំងរហូតធ្វើឲ្យគេកាត់ដល់ពីកត្តាសុវត្ថិភាពរបស់គាត់ដោយបារម្ភថាគាត់អាចនឹងត្រូវគេចាប់ខ្លួនព្រោះតែគាត់ធ្លាប់បានដឹកគុណ យ៉ាងចាស់ដៃចំពោះធនាគាររដ្ឋចិនជាច្រើនកាលពីពេលថ្មីៗនេះគេនៅចាំថាកាលពីថ្ងៃទី24ខែតុលាឆ្នាំ2020កន្លងទៅលោកចេកម៉ាបានរិះគន់ប្រព័ន្ធធនាគាររដ្ឋចិនថាហួសសម័យដែលមិនទាន់សម័យកាលបច្ចេកវិទ្យានាពេលបច្ចុប្បន្ននិងមិនមែនជាជម្រើសសម្រាប់យុវជនជំនាន់ថ្មីប្រើប្រាស់នោះទេ លោកចេកម៉ាថែមទាំងផ្ដល់អនុសាសន៍ឲ្យរដ្ឋាភិបាលចិនធ្វើការកំណែទម្រង់ស៊ីជម្រៅលើប្រព័ន្ធធនាគារដែលជាកេដំណែនៃយុគសម័យឧស្សាហកម្មជំនាន់មុននេះថែមទៀតផងការរិះគន់នេះបានកើតឡើងស្របពេលដែលក្រុមហ៊ុនផ្ដល់សេវាហិរញ្ញវត្ថុមួយរបស់លោកចេកម៉ាកំពុងទទួលបានការចាប់អារម្មណ៍ខ្លាំងក្នុងចំណោមពលរដ្ឋចិនដែលក្រុមហ៊ុននោះមានឈ្មោះថាអានគ្រុប ជាក្រុមហ៊ុនបុត្រសម្ព័ន្ធរបស់អាលីបាបានិងមានតម្លៃជាទឹកប្រាក់ប្រមាណ35.000ដុល្លារសហរដ្ឋអាមេរិកកន្លងមកក្រុមហ៊ុនអានគ្រុបក៏ធ្លាប់មានរឿងចម្រូងចម្រាសជាមួយនឹងធនាគាររដ្ឋចិនដែរដោយក្រុមហ៊ុនធនាគាររដ្ឋចិនបានចោទប្រកាន់ថាក្រុមហ៊ុនមួយនេះបានលួចការងាររបស់ពួកគេនិងថែមទាំងបានស្នើទៅរដ្ឋាភិបាលចិនឲ្យផ្អាកដំណើរការលក់ភាគហ៊ុនដំបងរបស់ក្រុមហ៊ុនមួយនេះថែមទៀតផង ដោយផ្អែកលើរឿងរ៉ាវចម្រូងចម្រាសខាងលើនេះហើយទើបគេសង្ស័យថាលោកចេកម៉ាអាចកំពុងតែមានបញ្ហាអសវត្ថិភាពណាមួយឬត្រូវបានគេចាប់ខ្លួនដោយករណីមហាសិទ្ធិរិនឈីងគិនដែលត្រូវបានអាជ្ញាធរចិនចាប់ខ្លួនបន្ទាប់ពីគាត់បានធ្វើការរិះគន់ចំពោះរដ្ឋាភិបាលចិនយ៉ាងចាស់ដៃ ប្អូនប្រុសពេជ្រថៃផ្ញើសារជូនពរលោកអុកញ៉ាស្រីចន្ទថនក្នុងថ្ងៃខួបកំណើតមួយអស់ដៃគ្រាន់តែបានឃើញសារភ្លាមលោកអុកញ៉ាបានផ្ញើសារមួយវិញផ្លែថាតារាចម្រៀងវ័យក្មេងប្រចាំផលិតកម្មរស្មីហងមាសប្អូនប្រុសពេជ្រថៃបានបង្ហោះរូបភាពប្រមាណសន្លឹកផ្ញើជូនដល់លោកអុកញ៉ាស្រីចន្ទថនពីចម្ងាយធ្វើឲ្យមហាជនជាច្រើនមានការចាប់អារម្មណ៍ជាខ្លាំង ទោះបីជាមិនបាននៅចិត្តគ្នាតែប្អូនប្រុសមិនបានភ្លេចថ្ងៃខួបកំណើតរបស់លោកអុកញ៉ាស្រីចន្ទថនបានឡើយមិញប្រុសកតញ្ញូម្នាក់នេះតែងតែផ្ដល់ភាពសំណើចដល់មហាជនគ្រប់ពេលដោយសារតែប្អូនប្រុសពូកែសម្ដីខ្លាំងណាស់និងចូលចិត្តនិយាយធ្វើឲ្យគេសើចនោះគេក្នុងថ្ងៃខួបកំណើតនេះគឺធ្វើឡើងចេញពីទឹកចិត្តរបស់ប្អូនប្រុសជូនចំពោះប៉ាដ៏សានល្អរបស់ពេជ្រថៃ នៅក្នុងសារជូនពរបស់ពេជ្រថៃបានបង្ហោះសារថា Happy Birthday to you លោកប៉ាកូនសូមជូនពរឲ្យលោកប៉ាមានសុខភាពល្អអាយុវែងឆ្នះអស់មានសត្រូវធ្វើដំណើរទៅណាសូមឲ្យមានសុវត្ថិភាពទាំងអស់ព្រមទាំងមាក់មីងនិងអូនៗទាំងអស់គ្នាក្រោយពីឃើញបានការបង្ហោះសារពីចម្ងាយជូនពរលោកអុកញ៉ាព្រមទាំងនំខេកដ៏ស្រស់ស្អាតនោះលោកអុកញ៉ាស្រីចន្ទថនក៏បានបង្ហោះសារតបវិញថា
កូនពេជ្រថៃថតផ្ញើនំខួបជូនប៉ានិងជូនពូប៉ាពីចម្ងាយដោយសារតែប៉ារវល់ចេញទៅតាមខេត្តអរគុណកូនពីចម្ងាយប៉ាជូនពូឲ្យកូនមានសុខភាពល្អជោគជ័យកិច្ចការងារនិងការរៀនសូត្រឲ្យបានពូកែ ទន្ទឹមនឹងនេះដែរក៏មានបងប្អូនជាច្រើនបានចូលរួមសម្ដែងការត្រេកអរនិងជូនពរដល់លោកអុកញ៉ាគ្រប់គ្រប់គ្នាជូនពរឲ្យលោកមានសំណាងល្អសុខភាពល្អនិងមានលុយកាន់ជាច្រើននិងមានលុយកាន់តែច្រើនដើម្បីជួយដល់ប្រជាពលរដ្ឋទីតួក្រ